ការគ្រីដែលយើងធ្លាប់តែលំបាកនឹងគ្នាអូននៃក្បែររៀមរាហើយស្បត់សច្ចាថាមិនចោលមនុស្សប្រម្នាក់នេះតែចាំពីថ្ងៃដែលអូនចាកចេញពីទីនេះក៏បាននាំនឹងជីវ៉ាមិនដឹងយ៉ាងណារីក៏ស្នេហាអូនបដូរទៅហើយនាងណាដែលធ្លាប់សន្យាអ្នកណាដែលថាមិនប្រែតែពេលនេះបាត់ស្នេហ៍លែងវល់មកហើយសំលេងដែលធ្លាប់លងបំពេបងលេងដែលមកធ្លាប់តែកាយតែដែលមកធ្លាប់តែថាពេលនេះលែងបានស្គាល់ហើយនឹងត្រានត្រៃនឹងស្ទើរគាំងបេះដងបើអូនមានថ្មីគួប្រាប់នឹងស្ងាត់មិនឃើញឆ្លើយឆ្លងនឹងទេថាមកជាចាប់ជាស្ទើរតែស្លាប់ហើយអូនវិលវិញមកសួនមកមើលថែថ្នាំងធ្នោហើយដោយការគ្រាដំបូងដែលយើងជួបគ្នាសបាយបែបនេះហើយវិញក៏អូនដាច់ចិនទៅចោលប្រុសម្នាក់នេះហើយវិញមិនស្ដាយស្នេហាដែលខំរក្សាឬក៏ស្នេហាអូនបដូរទេហើយអ្នកណាដែលធ្លាប់សន្យាអ្នកណាដែលថាមិនប្រែតែពេលនេះបាត់ណែលែងវល់មកហើយសំលេងដែលធ្លាប់លងបំពេបងលេងដែលមកធ្លាប់តែកាយតែដែលមកធ្លាប់តែថាពេលនេះលែងបានស្គាល់ហើយនឹងត្រានត្រៃនឹងស្ទើរគាំងបេះដងបើអូនមានថ្មីគួប្រាប់មិនដឹងស្ងាត់មិនឃើញឆ្លើយឆ្លងថាមកជាចាប់ជាស្ទើរតែស្លាប់ហើយអូនវិលវិញមកសួនមកមើលថែថ្នាំងធ្នោហើយដោយការគ្រាដំបូងដែលយើងជួបគ្នាអូនមិនណាសូនដល់ប្រម្នាក់តែស្រឡាញ់ស្រីស្រឡាញ់អស់ពីហាតតែហ៊ានលះបង់ជីវិតផ្សៃដើម្បីអូនធ្លាប់លងបំពេបងលេដែលបងធ្លាប់តែកាយដែលដែលបងធ្លាប់តែថាពេលនេះលែងបានស្គាល់ហើយនឹងត្រានត្រៃនឹងស្ទើរគាំងបេះដងបើអូនមានថ្មីគួប្រាប់មិនឯកោស្ងាត់មិនឃើញឆ្លើយឆ្លងនឹងទេថា
មងឈឺចាប់ឈឺស្ទើរតែស្លាប់ហើយអូនវិលវិញមកសួនមកមើលថែក្នុងធ្នោឲ្យដោយការគ្រាដំបូងដែលយើងជួបគ្នា